ផ្នែកទី4លេខរំងទី3ការដំណើរជីវិតរបស់ព្រះគ្រីស្ទនិងការដំណើរជីវិតគ្រីស្ទៀនរបស់យើងម្នាក់ៗបូកសរុបមកជាការដំណើរជីវិតក្រុមជំនុំជាដងវាយមាសៅក្រុមជំននអសកការដំណើរជីវិតបែបនេះគឺជាការដំណើរជីវិតនៃសភាពមនុស្សដែលបានលាយបញ្ចូលគ្នាជាមួយនឹងព្រះវិញ្ញាណបរិសុទ្ធហើយមានព្រះវិញ្ញាណបរិសុទ្ធបានចាក់លើការដំណើរជីវិត នេះជាការដំណើរដែលមានអំបិលនិងកំញ្ញានប៉ុន្តែគ្មានដំបែឬទឹកខ្មុំទេទម្រង់នៃដងវៃម្សៅទាំងពីររួមមានព្រះគ្រិសឯកតៈជន់និងព្រះគ្រិសក្រុមជន់ការដំណើរជីវិតក្រុមជំនុំគឺជាអាហារសម្រាប់ការស្គប់ព្រះតីរបស់ព្រះនិងជាការបំរុងចំណិមរបស់យើង អសារខលក្នុងវៃមាសោគឺជានិមិត្តរូបមួយពីការរួមបញ្ចូលគ្នាតំបាននាំយើងចូលទៅក្នុងសភាពពិតនៃរូកាយរបស់ព្រះគ្រីស្ទសម្រាប់ការបំពេញសម្ដែងនៃផេណាកាគ្រប់ក្រងរបស់ព្រះទីមួយនៅក្នុង1កូរិនថូសចំពุก10ខ17ពលនិយាយថាត្បတ်ដែលមាននំប៉័ងតែមួយដុំនោះយ៉ាងណាចំណែកពួកយើងដែលមានគ្នាច្រើន ក៏ជារូកាយតែមួយយ៉ាងនោះដែរពីព្រោះយើងទាំងអស់គ្នាតទូលទៀនពីดុំนมផាំងតែមួយនោះឯងការគិតរបស់ពលពីក្រុមជំនុំជាดុំนมផាំងតែមួយดុំគឺយកចាញ់ពីកំពីសញ្ញាចាស់ដងវាយម្សៅនៅក្នុងលេវីវិណ័យជំពូក2ខ4មានนมធ្វើពីម្សៅម៉ាត់លាយជាមួយប្រេង គ្រប់ផ្នែកនីមួយៗនៃម្សៅមាត់គឺត្រូវបានលាយឬលាយបញ្ចូលគ្នាជាមួយនឹងប្រេងការនោះកំពុងរួមបញ្ចូលគ្នាលេខ2សភាពពេទ្យនៃរូកាយរបស់ព្រះគ្រិស្តបានប្រែសភាពពេទ្យតាមរយៈខ្លួនយើងត្រូវបានរួមបញ្ចូលគ្នាដោយដែលបាននិមិត្តរូកដោយដងវាយម្សៅគឺជាការដំណើរជីវិតក្រុមជួន ដោយពួកមនុស្សប្រុសដែលបានគ្រប់លក្ខដែលជាមនុស្សដ៏ពិតប្រកតប៉ុន្តែមិនដំណើរជីវិតដោយជីវិតរបស់ពួកគេទេតែដោយជីវិតរបស់ប្រុសដែលបានឆ្លងកាត់ដំណើរការដោយអយគុណលក្ខណៈរបស់ត្រួងត្រូវបានសម្ដែងចាញ់តាមរយគុណលធមនុស្សរបស់ពួកគេការបានគ្រប់លក្ខគឺការពេញវ័យ ជាចាស់ទុំដោយការវឹកហັດវិញ្ញាណរបស់យើងជាប់ជានិច្ចដើម្បីបដិស័តខ្លួនឯងនិងដំណើរជីវិតដោយជីវិតមួយផ្សេងទៀតដែលជាព្រះគ្រីស្ទដល់ជាជីវិតរបស់ព្រះលេខ3ព្រះបានរួមបញ្ចោររូបកាយតែមួយជាមួយគ្នាពាក្យរួមបញ្ចោរគ្នាជាភាសាក្រិចបង្កប់នៃថាគ្មានភាពខុសផ្លែកគ្នាហើយក៏មាននៃដែលថា ធ្វើឲ្យ C ចង្វាក់គ្នាកាតម្រូវលេខបញ្ចូលគ្នានឹងធ្វើឲ្យ slot លេខ4ដើម្បីបានរួមបញ្ចូលគ្នានៅក្នុងការដំណើរជីវិតរូបកាយគឺការដំណើរជីវិតក្រុមជំនុំដែលជាដងវៃមកសៅយើងត្រូវតែឆ្លងកាត់ឆ័យឆ្កាំងនឹងធ្វើអអ្វីគ្រប់យ៉ាងដោយព្រះវិញ្ញាណចាយច່າຍព្រះគ្រីសដល់គ្នាទៅវិញទៅមក សម្រាប់ការកសាងរូបកាយរបស់ព្រះគ្រិស្តឡើង5ចំណុចទាំងអស់នេះមានន័យថាយើងគួរតែប្រកបគ្នាការប្រកបរួមបបញ្ចូលយើងមានន័យថាការប្រកបធ្វើឲ្យយើងស្លូតការប្រកបកែដំរូវយើងការប្រកបធ្វើឲ្យយើងស៊ីចង្វាក់គ្នាហើយការប្រកបលាយបបញ្ចូលយើងការប្រកបធ្វើឲ្យយើងគ្មានភាពខុសប្លែកគ្នា និងសង្គ្រោះយើងចាញ់ពីការចាប់អារម្មណ៍លឺបុគ្គលលក្ខណៈរបស់យើងចំពោះការដំណើរជីវិតនិងការងាររបស់ក្រុមជំនុំដើម្បីឲ្យព្រះគ្រីស្ទព្រះជាអាចคลายជាគ្រប់ទាំងអស់នឹងនៅក្នុងគ្រប់ទាំងអស់លេខ6យើងមានគួរធ្វើអវ័យណាមួយដោយគ្មានការប្រកបជាមួយនឹងពោះបរិស័ទផ្សេងទៀត ដែលកំពុងរួមសហការជាមួយយើងឡើយការប្រកបដំណរឲ្យយើងឈប់នៅពេលយើងៀបនឹងធ្វើអ្វីមួយនៅក្នុងការរួមសហការរបស់យើងនៅក្នុងការដំណើរជីវិតក្រុមជំនុំនិងនៅក្នុងការងាររបស់ព្រះអង្គម្ចាស់យើងទាំងអស់គ្នាត្រូវរៀនកុំធ្វើអ្វីណាមួយដោយគ្មានការប្រកបឬរួមបញ្ចូលគ្នាមានន័យថាយើងគួរតែឈប់ជានិច្ច ដើម្បីប្រកបជាមួយនឹងបងប្អូនដតីការបំរុងចិញ្ចឹមនៅពេលព្រឹក1កូរិនធូជំពូក12ខ12ត្បិតដូចជារូកែ1មានអវយវៈជាច្រើនតែអវយវៈទាំងនោះទោះមានច្រើនក៏ពិតគួងតែរួមគ្នាមកជារូបតែមួយទេនោះព្រះគ្រីស្ទក៏ដូច្នោះដែរជំពូក10ខ17ត្បិត ដែលមាននំប៉័ងតែមួយដុំនោះយ៉ាងណាចំណែកពួកយើងដែលមានគ្នាច្រើនក៏ជារូបកាយតែមួយយ៉ាងនោះដែរពីព្រោះយើងទាំងអស់គ្នាទទួលទានពីដុំនំប៉័ងតែមួយនោះឯងនៅក្នុងលេវីវិណីជំពូក2យើងមើលឃើញថាដងវាយมะ sau អាចនៅក្នុងតម្រងខុសគ្នាដងវាយมะ sau អាចមានតម្រងมะ sau លាជាមួយប្រេង ឬអាចមានទម្រង់ជានំមកសៅនៃដងវាយមកសៅនិមិត្តរូបពីព្រះគ្រីស្ទឯកតៈជន់ហើយក៏និមិត្តរូបពីគ្រីស្ទៀនឯកកតៈជន់ផងដែរនំនៃដងវាយមកសៅនិមិត្តរូបពីព្រះគ្រីស្ទក្រុមជន់ព្រះគ្រីស្ទជាមួយនឹងរូបកាយរបស់ទ្រង់ដែលជាក្រុមជំនុំពំពីសញ្ញាថ្មីបកសម្តែងថាព្រះគ្រីស្ទ ឯកតជនបានคล้ายជាព្រះគ្រីស្ទក្រុមជំនុំ1โครินธ์12ข้อ12ដែលបាននិមិត្តរូបដោយนมពលនិយាយថាយើងដែលមានគ្នាច្រើនក៏ជារូកกายតែមួយយ៉ាងដូច្នោះដែរពីព្រោះយើងទាំងអស់គ្នាតទូលទៀនពីដុំនំបញ្ាំងតែមួយนูឯងនៅក្នុងជំពូក10ข้อ17នំបញ្ាំងមួយដុំនេះគឺជានំ썹ថ្ងៃនេះព្រះគ្រីស្ទ មិនក្រន់តែដំណើរជីវិតតាមរបៀបឯកតគុណប៉ុណ្ណោះទេព្រះអង្គក៏ដំណើរជីវិតជាមួយនឹងរូបកាយរបស់ទ្រង់ដែលជាក្រុមជំនុំផងដែលព្រះគ្រីស្ទដំណើរជីវិតនៅចំពោះព្រះតាមរបៀបក្រុមជំនុំព្រះអង្គគឺជាសេរសា ហើយត្រងមានរੂកាយរបស់ត្រងជាមួយនឹងអវយវៈដូច្នេះចំពោះដងវាយម្សៅនៅក្នុងតម្រងជាนมមួយដុំនោះយើងមានការដំណើរជីវិតក្រុមជំនុំអ umnan ថ្ងៃនេះត្បៃមានนมនៃដងវាយម្សៅមួយដុំយើងត្រូវការម្សៅម៉ត់បានលាយជាមួយប្រេង កាលលៀយបញ្ចូលម្សៅជាមួយប្រេងនិងបង្កើតបានជាដុំម្សៅលៀយបន្ទាប់មកដុំម្សៅលៀយនេះត្រូវបានដុតនៅក្នុងលដុតនំតើបខ្លាយជានំនំនេះគឺជានិមិត្តសញ្ញាពីការដំណើរជីវិតក្រុមជំនុំនិមិត្តសញ្ញានេះចង់អល់បង្ហាញថានៅទីបំផុតការដំណើរជីវិតរបស់ព្រះគ្រីស្ទនិងការដំណើរជីវិត គ្រីស្ទៀនឯកតកជនរបស់យើងក្លាយជាការសហរុបរួមមួយហើយការសហរុបរួមនេះគឺជាការដំណើរជីវិតនៃក្រុមជំនុំសម្រាប់ការដំណើរជីវិតក្រុមជំនុំយើងត្រូវតែជាមនុស្សប៉ុន្តែសភាពមនុស្សនេះមានគ우នៅដាច់ដោយឡែកពីព្រះវិញ្ញាណបរិសុទ្ធឡើយតែគ우ជាសភាពមនុស្សដែលបានលាយបញ្ចូលជាមួយនឹងព្រះវិញ្ញាណបរិសុទ្ធ ហើយមានព្រះវិញ្ញាណបរិសុទ្ធចាក់មកលើសភាពមនុស្សនិយាយម្យ៉ាងទៀតសម្រាប់ការដំណើរជីវិតក្រុមជំនុំយើងត្រូវខ្លាយជាមនុស្សដែលបានលាយជាមួយនឹងប្រេងជាពួកអ្នកដែលបានលាយជាមួយនឹងប្រេងដោយព្រះវិញ្ញាណនិងជាមួយព្រះវិញ្ញាណលុះពីនេះយើងមានគួមានដំ bæ ឬទឹកខ្មុំទេ ប៉ុន្តែយើងគួរតែមានអម្បិលនិងកំញ្ញានយើងត្រូវយកអម្បិលដែលជាសេចក្តីស្លាប់នៃជើចការមកអនុវត្តនៅក្នុងការដំណើរជីវិតរបស់យើងឲ្យបានត្រើនហើយយើងគួរតែពេញដោយការរស់ឡើងវិញនេះគឺជាការដំណើរជីវិតក្រុមជំនុំដ៏ត្រឹមត្រូវបើយើងចង់មានការដំណើរជីវិតក្រុមជំនុំបែបនេះយើងត្រូវតែពេញទៅដោយសភាពមនុស្ស ហើយដំណើរជីវិតដោយមនុស្សមិនមែនដោយទេវតាទេប៉ុន្តែមានបងប្អូនស្រីមួយចំនួននិងប្របេតើបងប្អូនប្រុសខ្លះកំពុងព្យាយាមដំណើរជីវិតដូចជាទេវតាពួកបារិសុទ្ធទាំងនេះមានលក្ខណៈចម្លែកនិងខ្វះសភាពមនុស្ស ដ o ជ្នះខ្ញុំនិយាយម្ដងទៀតថានៅក្នុងការដំណើរជីវិតក្រុមជំនុំយើងត្រូវពេញទៅដោយសភាពមនុស្សប៉ុន្តែមិនមែនដោយសភាពមនុស្សដែលឯករាជ២ព្រះវិញ្ញាណបរិសុទ្ធនោះទេយើងគួរតែពឹងផ្អែកលើព្រះវិញ្ញាណបរិសុទ្ធទាំងស្រុងដោយត្រូវបានលាយប្រែងជាមួយទ្រង់នៅផ្នែកខាងក្នុងហើយមានទ្រង់បានចាក់មកលើយើងផ្នែកខាងក្រៅ បាយយើងជាមនុស្សបែបនេះយើងនឹងពេញទៅដោយព្រះវិញ្ញាណយើងនឹងបានលើព្រះវិញ្ញាណហើយបានកាន់កាប់ដោយព្រះវិញ្ញាណយើងក៏នឹងដំណើរជីវិតដោយអំប៊ែលនិងនៅក្នុងកម្មញ្ញានផងដែលពលគឺដំណើរជីវិតដោយការសុខគាត់របស់ព្រះគ្រីស្ទនិងនៅក្នុងការរស់រងវិញរបស់ទ្រង់អំប៊ែលនឹងຈັດការដំបី មេរោគនៃបាបអំប៊ែលក៏នឹងຈັດការទឹកខ្មុំផងដែរដោយដាក់ជីវិតធម្មជាតិឲ្យស្លាប់នេះគឺជាវិធីដើម្បីមានការដំណើរជីវិតក្រមជំនុំនៅដងវាយមាសៅការដំណើរជីវិតក្រមជំនុំនៅដងវាយមាសៅអាចត្រូវបានដុតដោយបង្កត់ក្លិនក្រអូបឲ្យព្រះស្កប់ព្រះハរតៃឲ្យដងវាយដែលនៅសល់នឹងក្លាយជាអាហាររបស់យើងអាមែននេះមានន័យថាយើងនឹង បរិភពការដំណើរជីវិតក្រុមជំនុំរបស់យើងដើម្បីឲ្យការដំណើរជីវិតក្រុមជំនុំនឹងคล้ายជាការផ្គត់ផ្គង់ប្រចាំថ្ងៃរបស់យើងដូច្នេះដងវាយមាសៅដែលជាការផ្គត់ផ្គង់ប្រចាំថ្ងៃរបស់យើងគឺมันគ្រាន់តែជាព្រះគ្រីស្ទប៉ុណ្ណោះទេតែជាព្រះគ្រីស្ទជាមូលនៃការដំណើរជីវិតក្រុមជំនុំឥឡូវនេះយើងកំពុងបរិភពព្រះគ្រីស្ទ ហើយយើងកំពុងបរិភពការដំណើរជីវិតក្រុមជំនុំផងដែលយើងបរិភពដងវាយម្សៅមិនត្រឹមតែនៅក្នុងតម្រងដំបងជាម្សៅជាព្រះគ្រីស្ទឯកតជនប៉ុណ្ណោះទេតែយើងក៏បរិភពដងវាយម្សៅក្នុងតម្រងទី2ជានំ ជាព្រះគ្រិស្តក្រុមជំនុំដែលជាក្រុមជំនុំផងដែរខ្ញុំជឿថានៅពេលអនាគតនៅក្នុងបណ្ដាក្រុមជំនុំទាំងអស់យើងនឹងមើលឃើញការដំណើរជីវិតក្រុមជំនុំនៅដងវាយមាសោជាការដំណើរជីវិតដែលធ្វើឲ្យព្រះសកបព្រះតីជាមុនហើយបន្ទាប់មកជាអាហារឲ្យយើងបរិភោគ